บัดลงในเนียงจิตติมิตรัยในปีนี้ลงในเนียงกับปวงตายตุสนาหรือกับบาลสดับกิจพิเศษซายพตัวปิเซสดายปีหังซาหรือดำนางเรียกคณะปะประชังดำเนียนรูปชมบัดดวงสุขาจินเนี่ยสำรับสำรวจบัดกิจพิเศษนี้บัดกับปวงตายซายพตัวตามระยะวิชุสาริกาFM 106.5 เรตติดลงเป็นให้เวียขมันในขนมประตูซ้ายบาทคือเมียนมิรุกบาทคือโลกบนดัตเตอร์เมียนนี้ได้ชี้เนี่ยสาวชื่อไอคิริจปีกาอภิวัตสังคมบาทและชมส้มตะตัวปริมัดได้กวาดจองโจรวมประเจนมาเตะหรือก็สู้สมรู้หมอกันเวียขมันบาทชมส้มตะตัวลูกรอดในเรตติดลงเป็นนี่บาทจิมิบสู้ลูกรอดบาทสมิบสู้ออนเตาเนี่ยสำหรับพวกเวียดีส้มถึงเพื่อลูกเวียขมันพองบาทจิมิบสู้บาทบาทลูกรอดเชื่อไหมคือเขาด่าสุดโซ่ทุกคนด่าถึงรู้สู้จนลูกมีคนจังมีมาเต็มที่ทาประเทศแต่มีนิติรัฐได้ไปชี้ชุนดังลือดังสกดังขยายประเทศดังคล้องประเทศตาประเทศนี้ประเทศอย่างหนึ่งได้เบอร์ซีอุติฮามินมีดังน้องหมาหนึ่งอุติฮอทำแบบยังมีประเทศที่จะค้างยังได้แต่เพื่อนยุคนึงอะไรผู้อ่านก็จะผู้แต่ได้จะได้เลยมาผู้อ่านมีผู้ไฟเจ็บผู้อ่านมีผู้จำแต่เพื่อที่จำแต่ฉันยังสมชาตาแต่อ่อนลูกแต่ชีมาเก้มาเก้ครับมีผู้รู้ด้วยใจนี่ลูกแต่รับจะวิ่งลูกพิการนาตาอุติฮอแบบฉันยังไงก้าวมีจักรลานเตะที่สุดน้อยมาหันตาลูกในลูกบ่าลาวอย่างนี้ว่าอุติฮอแต่ใจนี่ลูกมีกินในกาไปเขยกระนองลูกอาช่วยเอาไว้มวยตามเพื่อจะลูกบ้านลูกมีสกินในต้นเขยกระนองลูกฟังเต้นลูกเถิดกาอ่านวิกฤตในเกิดน้องนี่ได้ฉันลูกรับตัวเองลูกพิจารณาเหมือนเป็นฐานลูกการมาคิดเหมือนลูกมุ้ยหนึ่งกี้ได้เหมือนกีดสัตว์ให้จุ้มกีดสัตว์ก็ไปเถิดใจลมเล็กนู่นนั่นไปจะใครสบได้บ้านถ้าจิ้มสมน่าสนุสู้มูลซาจะลูกวิกฤตครับถ้าบ่เบอร์สัญญาหมาหนังประเทศหมาหนังตาประเทศนั้นอาจจะตัวไม่ได้งอนต่อติดบ้านได้เพื่อเชี่ยวโครดได้ร่องครัวครบสบายจังเพื่อเชี่ยวโครดได้ตึกในตึกสบายสบายได้เหมือนกันเรื่องเงินร้อนถึงเบื่อแต่ไม่ได้น้องเพิ่มมาอันฉันยังสมนักสมรู้สู้แต่ปัญหาสมองคุณสมุนีบ้านอ๋อคุณชาลูกรอดในบ้านโชว์รูมในขนมการบิทีบาทคือบาทเดาซ่ามันดัดสายตัวซาบจมูกกอดให้บาทแล้วลูกบันดันมีนี่มีไอ้ชายตอบตอนนั้นการเลือกล้างดูกับโดยจีสมรู้เป็นลูกรอดหนึ่งในบ้านบ้านคุณสมก่อนสมชายตอบติดหาหรือบีบได้บังกออัยมีนจะลาจอพิมาเซลไม่หรือโฮดดอลตือกาไวเธอกาวีดำตือเนี่ยดักนอมในขนมสเพียนี่วิธีสาแบบนั้นบางยี่ปีวิลเตอร์ออมปีกรมบาดไอทีใบได้กี่บานยอมมาปราวิ้งคือบางยี่ปีไปย้อยสำหรับสังคมไม่ยอมมีบานไอทีคือกาประกาศกรมนังเมาสำหรับแต่บังกอจุ่มลุ้ให้นั่งคือบ่มร้ายพอลไปย้อยอยู่ว่าแต่กรมมนุษย์มากรมหรือก็มนุษย์เหมือนเนี้ยให้การปรากรมติบใบออยมอบกอนี่วิจารณ์กิจการเปิดประตูขนมปังเต้ได้กระปงเธอดำนาตัวกาบังการระบบมวยได้ปฏิบัติการจังในขนมระบบปฏิบัติการกีมันควอลไปเรื่องเข้าไปเรื่องเตาเต้กีถือไม่เอาไอ้แต่สถานอับเพียบนึงกีไอ้กรุบกรองบ้านกีในการดำนาบ้านนุวิจิบมนองสำคัญของการปรากรมบัตรติบใบให้ในขนมไว้ในขนมบานอันในขนมสุพรรณมาจำนวนนี่คืออัลตพอลจงกร้อยหรือว่ากรมบานไดติบยังมีเรื่องเช้านะโดยจิตขมายังคลักขมายังอย่างใหญ่ทั้งอย่างนั้นแต่จงกร้อยก็ย่อยกับปืนซีเลยปัตตาบันในสก๊อตเกจึงแค่บ่าวสันจิตกรมนั่งจิตมีดักนอมได้กีปลาเช้าไปจึงกร้อยม้อปุ่นนั่งกีย่อยสำหรับเช้าบ้านบ้านสำหรับเช้าดำใบบ่มบัดตางต้นหายกีปลาเนี่ยทำไมเตี้ยบางจังในขนมนี่บ่าวยังมือเรื่องในขนมสก๊อตเกนี่ปีมาซ้ำมันขยมจำไล่ได้จำไล่ตรองท่าบ่ายยื่นเมื่อลำปีกาปาตกรรมธรรมดาปีตะบงที่ยังเคยท่ามีเพียบสอบจับหล่อนะหายได้เบียดเข้าปีมุนมุนนะแต่มุนมุนการนำมีปาตกรรมนี่มีผลลิมีไอเมามีกรมประดับอาวุธไอเมากาปีเมากับเรียมเมาดั่งระบังแรงไอปัตย์ปีมาซ้ำมันคือบางทียื่นท่านวิจิกาปาตกรรมมวยสอบจับหายได้หล่อในสำหรับปูรอดมือแมนเทนก็เป็นได้สมคันเลือกท่าคางเนี่ยกรมเนี่ยยกปอนเมียนวิวดีนึกบางสะสู่แต่เนี่ยนอมปีสลาดิจิลิปนุ่งเป็นจัตโตนปาตกรรมมาสมัยนี้ให้คางเนี่ยนอมปีสลาดิจิลิปนุ่งเป็นนึกบางปราบทาปาตกรรมสมัยนี้คืออันเมียนบางสมชมาเตมาลงดัดบานบัดลักชมสมบัตต่อตัวปริมาเตียดกวาดกระปงตะรองจ้ามาชมสมตัวกัญญาลีน่ากัญญาลีน่ามกปิคายตะโพสัตบัดจะมีสู้กัญญาบัดจ้าชมิสูบบ้องบาดกัญญามีสำนวนหรือมันเตะอินเจอร์มันนะบาดมีสูบคนจันบ้องจ้าเพิ่มสมเชื่อรวมมันติดตาติดตาเมื่อคืนมันติดตาเจอของผมจำกระทาดังคื
គឺចង់បង្ហាញថាវាគឺជាទង្វើមួយដែលការដែលធ្វើនយោបាយដែលមិនគឺចរិតមិនស្មោះត្រង់របស់អ្នកនយោបាយខ្មែរគឺទៅគេឲ្យនិយមបណ្ដៃគឺទៅគេឲ្យនិយមបណ្ដៃថាចំពោះគណៈបកនយោបាយឬក៏ការធ្វើនយោបាយនេះគឺយើងធ្វើបែបណាក៏បានដែរឲ្យតែបានការគ្រប់គ្រងដល់ពេលអញ្ចឹងអ្នកនយោបាយគាត់ចេះតែធ្វើតាមអ្វីដែលគាត់ធ្វើឲ្យតែបានការគ្រប់គ្រងណាដូចជាការសន្យាទាំងខុសទាំងត្រូវធ្វើអីក៏ធ្វើដែរឲ្យតែបានការគ្រប់គ្រងនេះគឺវាបង្ហាញថាអ្នកនយោបាយគាត់ធ្វើអញ្ចឹងដល់ពេលអ្នកនយោបាយគាត់ធ្វើអញ្ចឹងលទ្ធផលចេញមកគឺអញ្ចឹងបាទគាត់ចឹងគឺអញ្ចឹងមកដូចថារដ្ឋវិបាលគេចង់បង្ហាញថាលក្ខបកប្រឆាំងមួយហ្នឹងណាលក្ខបកប្រឆាំងមួយហ្នឹងគឺអត់បានការអីទេបើគាត់បានការអីទេវាអាចជាផែនការដែរនេះគាត់និយាយការយល់ឃើញរបស់ខ្ញុំស្មានស្មានសន្និដ្ឋានដែរវាអាចជាផែនការដែរចង់បង្ហាញទៅកាន់ប្រជាពលរដ្ឋថាជាការធ្វើបដកម្មមួយទៅធ្វើបដកម្មមួយប្រឆាំងអ្នកនយោបាយខូចចឹងទៅដើម្បីអីដើម្បីបង្ហាញថាពួកគាត់ហ្នឹងគឺជាពួកខូចចឹងណាហើយនេះគឺជាលទ្ធផលមួយដែលចេញមកពីហេតុដែលអ្នកនយោបាយគាត់ធ្វើនយោបាយយ៉ាងម៉េចក៏ដោយឲ្យតែបានការគ្រប់គ្រងទូកោះគឺធូបអីចឹងណានឹងលទ្ធផលចេញមកពីហេតុចឹងណាតែចំពោះប្រជាពលរដ្ឋវិញខ្ញុំចង់សួរទៅកាន់បងប្អូនប្រជាពលរដ្ឋវិញតើបងប្អូនចង់បន្តឲ្យអបអធននៃការធ្វើនយោបាយប្រពៃណីនៃការធ្វើនយោបាយបែបមិនសុចរិតមិនស្មោះត្រង់ធ្វើអីក៏បានដែរហ្នឹងណានៅបន្តទៀតអត់ចិត្តអស់នេះទេបងប្អូនចង់បានអញ្ចឹងអ្នកនយោបាយថោកបងប្អូនតែអញ្ចឹងហើយតែបងប្អូនមិនចង់បានអញ្ចឹងទេដល់រអ្នកនយោបាយថ្មីណាដែលបងប្អូនមើលទៅថាសុចរិតទៀងត្រង់ទី1ទី2យើងតាមកំតិចឬក៏ថាយើងតាមរិទ្ធិគុណសង្វើរបស់អ្នកនយោបាយដែលចេញមកធ្វើនយោបាយដើម្បីផលប្រយោជន៍តខ្លួនរួចហើយបកប្រាស់ពីបរតណាតែពេលអញ្ចឹងយើងរឹតបានអ្នកនយោបាយដែលល្អល្អហើយសង្គមយើងក៏មិនចេញមករបៀបជាការធ្វើបដកម្មថ្ងៃឬក៏ថាធ្វើបដកម្មដូចខ្ញុំចង់និយាយថាដូចពួតមិនទេបាទអរគុណច្រើនកញ្ញាលីណាបាទនាទីរបស់កញ្ញាបាទដល់ពេលហើយបាទណាអរគុណកញ្ញាលីណាដែលបានចូលរួមបញ្ចេញមតិនៅក្នុងកម្មវិធីខ្ញុំសូមបន្តទទួលប្រិមិត្តទៀតបាទសូមទទួលលោកមៀកបាទលោកមៀកមកពីខេត្តកណ្ដាលបាទជំរាបសួរលោកមៀកបាទបាទជំរាបសួរបងនិងជំរាបសួរលោកវិក្កាមផងបាទបាទជំរាបសួរបាទបាទតែខ្ញុំបញ្ចេញមតិយោបល់បន្តិចទៅលើដែលធ្វើបាតកម្មហ្នឹងខ្ញុំមើលទៅវាហួសហេតុពេកដែរសម្រាប់គណៈបកកណ្ដាលអញ្ចឹងពីព្រោះកន្លងមកខ្ញុំផ្ទាល់ខ្ញុំធ្លាប់ទៅធ្វើបាតកម្មរឿងដីធ្លីភូមិដីចោអភិវឌ្ឍអីចឹងហើយក៏ធ្លាប់តាមដានបងប្អូននៅបរិយាកាលបង្កអីចឹងនៅពេលដែលយើងធ្វើភាចរានគឺថាគេចោតយើងខុសច្បាប់រហូតហើយជាពិសេសគឺថាគេអោយយើងបាតកម្មនៅនឹងកន្លែងមិនអោយដង្ហែអីគេថាអត់ស្ពះចរាចរអីមិនដោយឡែកចាក់ស្ដែងដោយការរៀបចំរបស់គាត់ក៏មិនដឹងដែររកគាត់ថាយើងមើលទៅវាយើងដឹងគ្រប់គ្នាប៉ុន្តែมันនិយាយអីវាឆ្ងាយគាត់ថាបើថាអត់មានការរៀបចំទេរឿងអីក៏បាតកម្មហ្នឹងទៅបានរលូនម្ល៉េះហើយយើងចាំមើលទាំងអស់គ្នាថាតើជនល្មើសដែលជាអ្នកដៃដល់ថាតើមានការចាប់ចងដូចដែរការប៉ះទង្គិចគ្នានៅជាប់ទីលានប្រជាធិបតេយ្យកន្លងមកដែរអត់ហើយចំពោះសង្គមមួយនេះខ្ញុំគិតថាវាអញ្ចឹងរដ្ឋាភិបាលមួយនឹងអំណាចប្រមូលផ្ដុំគឺថាគាត់ធ្វើអីក៏បានដែររបៀបដូចថាធ្វើនយោបាយដោយកូនក្មេងអញ្ចឹងណាខាងប្រឆាំងយើងទៅបាតកម្មនៅបារាំងហ្នឹងទៅធ្វើឲ្យលោកយុរ៉ាន់ទៅដូចថាលក្ខណៈថាអាប់មុខអាប់មាត់ខ្មាស់គេអញ្ចឹងដល់ពេលអញ្ចឹងគាត់ថ្លែងមកពីបារាំងវិញគាត់ថាបើលេងកំខឹងបើខឹងកំលេងស្អែកមានបាតកម្មវិញហ្នឹងស្អែកឡើងមានមែនប៉ុន្តែខ្ញុំគិតថាបើសិនជាគណៈបកប្រឆាំងហ្នឹងគាត់មានគោលចម្បងរឹងមាំច្បាស់លាស់ហើយលោតផុតពីប្រយោជន៍តខ្លួនខ្ញុំថាអាតម្លៃអនុប្រធានប្រទេសហ្នឹងឲ្យយកវិញទៅកុំឲ្យប្របាក់វេទនាមកគម្រាមកំហែងឲ្យដកឲ្យយកវិញទៅធ្វើទៅហើយតំណាងរាស្ត្រហ្នឹងពេញពីសភាមកឈប់ប្រជុំឈប់អីទៅឲ្យគេធ្វើម្នាក់ឯងទៅពីព្រោះអានេះវាស្ទៀងនឹងរដ្ឋាភិបាលចម្រុះដែរពីព្រោះដូចហ៊ុនសំពេចអញ្ចឹងការមុនគេត្រូវការកម្លាំងហ៊ុនសំពេចដើម្បីប្រគ្រប់ដោយសារវាមាន2-3ប៉ះអញ្ចឹងដល់ពេលឥឡូវ
ធម្មតាប្រជុំសភាវាត្រូវតែមានអឺពីគណៈបពប្រឆាំងអីដើម្បីឲ្យប្រទេសហ្នឹងគេថាកាន់របបប្រជាធិបតេយ្យអីចឹងបើសិនគាត់អត់ចូលតាំងពីដើមមកចំណុចខ្លាំងរបស់គណៈបពប្រឆាំងខ្លាំង55ស្អីប៉ុន្តែទុំកលុំសុំកលុំចូលបាត់ហើយខ្ញុំស្ដាប់គេសភាលោកខ្ញុំសវណ្ណទៀតថ្ងៃស្អីហ្នឹងគេធ្វើដល់ប្រពន្ធហ្នឹងគាត់ថាយើងនៅតែអត់ធ្មត់នៅតែបន្តការសន្ទនាគ្នាខ្ញុំថាមិនដឹងសន្ទនាអីទេគេវាយចិត្តងាប់ហើយបើយើងខ្លាំងមែនយើងចេញមើលឲ្យគាត់ធ្វើទៅតែឯងនឹងរដ្ឋាភិបាលបើមិនប្រជាពលរដ្ឋមើលឃើញថាវាគោខឺហូហែតអំណាចផ្ដាច់ការពេកអរគុណច្រើនបាទលោកមៀកបាននីតិរបស់លោកមៀកដល់ហើយបាទអរគុណបាទលោកមៀកដែលបានចូលរួមបញ្ចេញមតិនៅក្នុងកម្មវិធីបាទខ្ញុំបាទសូមជម្រាបលោកបណ្ឌិតហើយនឹងប្រិមត្តថាឥឡូវនេះខាងក្រមការងារកិច្ចពិភាក្សាផ្សាយផ្ទាល់ពិសេសនឹងបានភ្ជាប់ទូរស័ព្ទបាទទៅឯដំអេងចៃអៀងបាទដែលជាសមាជិករដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិបាទឥឡូវខ្ញុំសូមមានសំណួរខ្លះៗបាទទៅកាន់ឯដំអេងចៃអៀងបាទជំរាបសួរឯដំបាទបាទឯកឧត្តមឥឡូវបន្ទាប់ពីស្ថានភាពម្សិលមិញនេះតាក់ទងទៅនឹងបាតកម្មហើយក៏ហឹង្សានឹងកើតឡើងថាតើឥឡូវគណៈបកសង្គ្រោះជាតិនឹងត្រូវធ្វើកិច្ចការអីបន្តទៀតបាទឯកឧត្តមបាទយើងមានកិច្ចការជាច្រើនដែលត្រូវធ្វើបន្តទៀតទី1គឺយើងនឹងរៀបចំពាក្យបណ្ដឹងគាត់មានពេលតែ10នាទីណាបងមនុស្សអន្តរជាតិក៏ដូចជាសភាអន្តរជាតិដើម្បីឲ្យស្ថាប័នមនុស្សទាំងអស់នោះគឺត្រូវតែពីទឹកឡើងវិញនៅតកតងនឹងការរំលោភសិទ្ធិមនុស្សជាពិសេសសិទ្ធិអ្នកបណ្ដារានៅក្នុងប្រទេសកម្ពុជាហើយក៏ឲ្យសភាអន្តរជាតិដែលឲ្យគេគិតតែគិតគូរឯងបន្តមកទៀតយើងនឹងធ្វើលិខិតផ្សាយព្រះមហាក្សត្រជាមួយគ្នានេះទូតប្រតិភពស័ក្តិអំពីហេតុការណ៍ដែលកើតឡើងកាលពីម្សិលមិញមកលើអ្នកបណ្ដារារបស់គណៈបច្ចេកទេសហើយជាមួយគ្នានេះដែរយើងនឹងធ្វើលិខិតទៅរដ្ឋមន្ត្រីក្រសួងមកផ្ទៃដើម្បីឲ្យមានវិធានការសម្រាប់ដើម្បីការពារសន្តិសុខសន្តិភាពដល់អ្នកប្រជារាស្ត្រទាំង50នាក់បាទនេះគឺជាអ្វីជាការដែលស្ដាប់បកប្រជាត្រូវធ្វើបន្តហើយទីនឹងទៀតក៏យើងនឹងស្ដាប់សុំឲ្យបណ្ដាទូតដែលជាហត្ថលេខីដែលជាហត្ថលេខីនៃទីក្រុងប៉ារីសនឹងត្រូវតែពិនិត្យមើលឡើងវិញអំពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាទឹកនយោបាយក៏ដូចជាទូរនទីរបស់គណៈបកប្រឆាំងក្នុងទីកម្ពុជាផងដែរបាទអាដាមអាដាមមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិនឹងធ្វើលិខិតទូថ្វាយព្រះមហាក្សត្រដើម្បីឲ្យព្រះអង្គបានដឹងអំពីហេតុការណ៍ពីម្សិលមិញហើយក៏នឹងស្នើឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងការពារសុវត្ថិភាពតំណាងរាស្ត្របាទប៉ុន្តែខាងគណៈបកសង្គ្រោះជាតិរំពឹងថានឹងទទួលបានលទ្ធផលបានមកវិញនឹងបានរបៀបមិនបាទពីព្រះមហាក្សត្រហើយក៏ដូចពីខាងក្រសួងមហាផ្ទៃអាដាមយើងគូនៅវិញគឺជាចង់ឲ្យត្រង់ទៅព្រឹកព្រឹកពីហេតុការណ៍ទាំងអស់នោះហើយចំពោះព្រះអង្គនឹងដោះស្រាយយ៉ាងម៉េចអានឹងជាសិទ្ធិជាបុគ្គលរបស់ព្រះអង្គដូច្នេះក្រសួងមកផ្ទៃគឺយើងត្រូវតែជំរាបទៅប្រាប់ទៅជាដំដែលគឺជាអញ្ញាគរកុំឲ្យជាចម្លេះថាអូយើងមិនបានប្រាប់គេឲ្យគេដឹងដូច្នេះក្នុងនាមយើងជាតំណាងរាស្ត្រក៏ដូចជាជាបរតដែលជួបនឹងបញ្ហាប្រជាជននឹងគឺយើងត្រូវតែស្ដារសុំជាផ្លូវការទៅស្ថាប័នដែលមានសមាជិកហ្នឹងបាទអាយដាមបន្ទាប់ពីព្រឹត្តិការណ៍ហ្នឹងថាតើមើលទៅគណៈបកសង្គ្រោះជាតិនឹងរក្សាគេហៅថាវប្បធម៌សន្តិនិកជាមួយគណៈបកប្រជាជនកម្ពុជាទៀតទេមើលទៅឬយ៉ាងម៉េចបាទវប្បធម៌សន្តិនិកនេះគឺជាវប្បធម៌ជាគ្នាលីយេឆ្លៃតាមាជាការកាន់តាមតឹងការលីយេគ្នាគឺតាមការចាំកាន់តែចាំបាច់ចាំបាច់ព្រោះដូចកាលណាការតាមតឹងកើតឡើងហើយយើងឈប់លីយេគ្នាពីនោះយើងនឹងធ្វើឲ្យស្ថានភាពវាកាន់តែដុនដាបទៀតហើយបានថាទោះយ៉ាងណាក៏ដោយគណៈបកប្រជាជាតិនៅតែរក្សាមកគោលនៃការសន្តិភាពយើងជឿថាបញ្ហាតាមតឹងតែកើតឡើងមិនមែនត្រឹមតែក្នុងប្រទេសកម្ពុជាទេនៅលើពិភពលោកគឺដោះស្រាយតាមរយៈនៃការសន្តិភាពមិនមែនដោះស្រាយតាមរយៈការវិសោធន៍ទេដូចយើងមើលកាលពីសម័យសង្គ្រាមវិជ្ជាសម័យសង្គ្រាមវិជ្ជាដែលពួកលោកខាងលិចលោកខាងកើតពួកវិជ្ជាយប៉ារម៉ាណូពួកវិជ្ជាអាវុធនុយក្លេអ៊ែរនេះនោះគឺបច្ចុប្បន្នវិញមានការបាញ់មីក្រូអែមនុស្សការបាញ់បរិមាណនោះអត់ទេគឺបច្ចុប្បន្នវិញដែលតាមរយៈនៃការនិយាយគ្នាហើយសង្គ្រាមជីវិលរបស់ខ្មែរដែលកើតរាប់សិបឆ្នាំនេះគឺបបិតបច្ចុប្បន្នទៅវិញនៃការកាច់ជប៉ុននេះទេពួកគេជប៉ុនគេកាត់និយាយទៅវិញអ្នកដែលស្លាប់មិនមែនជាអ្នកនយោបាយមិនមែនជាអ្នកដឹកនាំទេគឺជាប្រជាពលរដ្ឋត្រង់ជាប្រជាពលរដ្ឋតាចយ៉ាងហើយបានសង្គ្រាមនៅក្នុងខ្មែរសង្គ្រាមជីវិលរបស់ខ្មែរនេះគឺជប់តាមរយៈនៃការនិយាយគ្នាហើយតែធ្វើឲ្យមានទឹកព្រមព្រៀងតែជា $3
ឆ្នាំ1991ហ្នឹងដែលធ្វើឲ្យបញ្ចប់សង្គ្រាមនៅប្រទេសកម្ពុជាបាទតាមប្រសាសន៍ផុនអែដាមបានន័យថាខាងថ្នាក់ដឹកនាំកម្ពុជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាហ្នឹងអាចនឹងជួបជជែកគ្នាតាក់ទងទៅនឹងអព្ភតកាម្សិលមិញឬយ៉ាងម៉េចអែដាមបានវាមិនមែនជាប្រការសំអីប្រការទាំងអស់គឺត្រូវនិយាយគ្នាប៉ុន្តែខាងគណៈបកប្រជាជននៃការដោះស្រាយដែរដែលម្សិលមិញដែលមានហេតុការណ៍កើតឡើងនឹងខាងយើងបានស្ទាបដើម្បីតាក់ទងជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងវប្បធម៌សុខេងប៉ុន្តែតាក់ទងថាបានយើងបានតាក់ទងនៅក្នុងរដ្ឋាភិបាលដែរគឺហេតុការណ៍កើតឡើងនឹងគឺតំណាងដាក់អសុជាតិបានជួបជាមួយនឹងគាត់ហើយស្ដៅបាក់ស្រាប់ទៅគាត់ដែរដើម្បីមានសេចក្ដីការប៉ុន្តែគឺឃើញថាមានសេចក្ដីការស្ទាបយឺតយ៉ាវនៅហេតុការណ៍ស្រកកើតឡើងនេះបាទនៅក្នុងស្ថានភាពតានតឹងនេះអាដាមតើមើលទៅខាងតំណាងរាជគណៈបកសង្គរជាតិទាំងអស់ឥឡូវនេះតើពួកគាត់បារម្ភពីសុវត្ថិភាពផងពួកគាត់របៀបមិនខ្លះដែរអាដាមហើយក្នុងនោះសឹងខ្ញុំក៏ចង់បញ្ជាក់ថាតើឥឡូវនេះអាដាមកឹមសុខាហ្នឹងឥឡូវគាត់យ៉ាងម៉េចហើយបាទអាដាមបាទចិត្តក្នុងបញ្ហានេះគឺពួកយើងអរគេមានការបារម្ភមែនទេបារម្ភព្រោះរឿងកាតាណារីដែលសង្កេតរដ្ឋាភិបាលមិនត្រូវបានការពារសុវត្ថិភាពត្រូវគេបបៃដំតាមព្រោះចិត្តទាំងហើយស្រាប់ជាវិធានការរបស់គណៈបកវិទ្យាគឺបានកាត់ទំឲ្យអ្នកតំណាងរាស្ត្ររបស់យើងទាំងអស់នោះគឺនៅតាមទីកន្លែងសន្តិភាពឬខ្លួនសិនមិនចាំបាច់ចុះទៅមូលដ្ឋានទៅជួបវិជាប្រយទេគឺដើម្បីគឺមិនឲ្យមានការដោះស្រាយចិត្តដោះស្រាយឲ្យបានសន្តិសុខហើយគឺយើងនៅតាមដាននេះហើយយើងស្នើសុំឲ្យប្រទេសសាធារណជាតិរដ្ឋជាតិជាពិសេសបណ្ដាប្រទេសជំនិតក៏ដូចជាស្ថាប័នសិទ្ធិមនុស្សនៅលើអបតនុអន្តរជាតិនេះគឺថាជួយជំរុញទាំងនេះឲ្យមានការដោះស្រាយនិងការការពារសន្តិសុខបណ្ដាជាតិរបស់ដំណាងនេះឯកឧត្តមខ្ញុំសុំកាត់ឯកឧត្តមអញ្ចឹងតាមប្រសាឯកឧត្តមនឹងបានន័យថាចាប់ពីពេលនេះទៅគឺសមាជិករដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិនឹងផ្អាកការចុះបំពេញបេសកកម្មនៅតាមមណ្ឌលផងខ្លួនសិនអញ្ចឹងបានឯកឧត្តមបានបាទយើងនឹងផ្អាកមួយរយៈសិនដើម្បីកត់ត្រងនឹងសន្តិភាពរបស់ពួកគាត់ទៅយើងមិនអាចធានាបានថាតើវាមានអ្វីនឹងកើតឡើងទេព្រោះព្រះតាមតបញ្ញាជាព្រះតាដល់សាហាវព្រះឆ្វាយជាផុតហើយអ្នកដែលដៃដល់នឹងវាអត់មានដូចលំបាករត់ទេគឺចាក់ស្ដាយទៅនឹងហើយអាញាធរដែលនៅក្បែរបែននឹងគឺឈោមមើលឈោមមើលទៅឲ្យពួកជនជាលនឹងបានបៃតំណាងរាជយ៉ាងសាហាវព្រះឆ្វាយទាំងហើយក្នុងបាតុបិននឹងបើសិនជាតំណាងរាជយើងចុះទៅបំពេញទួនាទីរបស់ខ្លួនជាតំណាងអភិវឌ្ឍន៍តាមដុលវានឹងអាចមានហានិភ័យកើតឡើងទាំងហើយគឺបានសូមអគាត់ផ្អាកចឹងតោះគឺបានសម្រាប់អង្គនេះថាយើងផ្អាកមករយៈសិនដូចជានៅព្រំពេញយើងនៅតាមកន្លែងដែលមានសន្តិភាពទៅបាទបាទអរគុណចាស់នៅអាយដាមបាទអរគុណមនិតមាននេះតើលោកមនិតមានអីឆ្លើយតបទៅនឹងការលើកឡើងផនប្រិមិត្តផនយើងដែលបានគាត់ចូលរួមបច្ចេកទេសមិញលោកមនិតបាទបើយើងមើលទៅអ្នកណាក៏គេគិតថារឿងពីម្សិលមិញនេះវាជារឿងគួរឲ្យភ្ញាក់ផ្អើលទោះបីជាថាការបង្កនឲ្យមានអំពើហង្សានេះវាធ្លាប់កើតឡើងនឹងវាច្រើនឆ្នាំដែរគេយកមកប្រើទីខ្ញុំនឹងជម្រាបជូនថាតើគេយកមកប្រើប្រមាណដងហើយនៅស្រុកខ្មែរយើងតាក់ទងទៅនឹងក្រមដែលធ្វើឲ្យមានហង្សាជាក្រមទី3ហ្នឹងក៏ប៉ុន្តែពីម្សិលមិញអ្វីដែលពលរដ្ឋគេបានបញ្ចេញគ្រប់គ្នាថាវាហាក់ដូចជាមានរដ្ឋាភិបាលនៅពីក្រោយខ្នងហ្នឹងចេះដោយសារតែទី1គេឃើញថារហូតមកដល់យុគមិញហើយព្រឹកមិញនេះទៀតយើងអត់ទាន់ឃើញមានស្ថាប័នសភានឹងបានចេញសេចក្តីថ្លែងការណ៍ជាផ្លូវការថ្កោលទោសអីដែលចេញពីសភាមកតែម្ដងដែលសមាជិករបស់ខ្លួនបានត្រូវគេវាយធ្វើបាបហ្នឹងគឺអត់មានហើយទី2ទៀតជាធម្មតាពីមុនមកក្រសួងមហាផ្ទៃតែងតែចេញនៅសេចក្តីប្រកាសភ្លាមៗថានឹងស្រាវជ្រាវរកជួនដែលខិលខូចដោយកាលពីលើកមុននៅទីលានប្រជាធិបតេយ្យយើងឃើញថាប្រតិកម្មចេញមកភ្លាមៗរីឯសាលាក្រុងវិញខ្ញុំគិតថាល្អដែលសាលាក្រុងទទួលសារភាពថាហើយបានប្រាប់ថាការធ្វើបាតកម្មមិនបានសមច្បាប់សមច្បាប់បាទក៏ប៉ុន្តែអ្វីដែលវាចម្លែកដែរសម្រាប់ពលរដ្ឋទូទៅត្រង់ថាពីមុនមកបើសិនជាសាលាក្រុងទោះបីជាមិនមានច្បាប់ក៏ដោយប៉ុន្តែរឿងក្នុងការសមត្ថភាពក្នុងការបញ្ជូនកងកម្លាំងទៅបង្ក្រាបអ្នកបាតកម្មនេះគឺសាលាក្រុងមានជំនាញគ្រប់គ្រាន់ណាស់ខ្ញុំឃើញកាលពីក្រោយវិបត្តិនៅទីលានប្រជាធិបតេយ្យសម្បីតែជួបជុំគ្នា3ឬ4នាក់ក៏មកសបកហ្នឹងគឺមានក្រុមអ្នកជិះម៉ូតូធំធំដែលមានឯកសណ្ឋានយោធាហ្នឹងគឺមកភ្លាមមកសួរថាវាជុំគ្នារឿងអីប៉ុន្តែរឿងពីម្សិលមិញវាកើតឡើងច្រើនម៉ោងណាបាទអញ្ចឹងវាជារឿងចម្លែកមួយទៀតហើយបើយើងសម្លឹងមកមើលពីអ្នកណោមពាករបស់រដ្ឋាភិបាលវិញក៏មានភាពស្ទាក់ស្ទើរដែរអញ្ចឹងវាមានរឿងពីរដែលគេកំពុងតែពិភាក្សាគ្នាគេថាទី1ថាតើរឿងហ្នឹងជារឿងដែលរដ្ឋាភិបាលនៅក្នុងប្រព័ន្ធនឹងនៅពីក្រោយរឿងនឹងទាំងអស់
ឬក៏អាចមកមួយទៀតគឺការបង្កប់បញ្ជានេះវាចេញតែពីជ្រុងណាមួយនោះណាហើយធ្វើឲ្យស្ថាប័នដតីទៀតមិនបានដឹងរឿងនឹងប៉ុន្តែដល់វាកើតរឿងអញ្ចឹងទៅស្ថាប័ននីមួយៗក៏នៅស្ងៀមអត់ហ៊ានចេញសេចក្តីថ្លែងការណ៍ទាំងអស់បាទនេះជាចម្ងល់មួយដែលពលរដ្ឋយើងកំពុងតែឆ្ងល់ហើយចេះតែនៅតែចង់ដឹងតទៅទៀតមើលថាតើអ្នកណាដែលនៅពីក្រោយខ្នងហ្នឹងណាហើយខ្ញុំគិតថាបើសិនជារដ្ឋាភិបាលមានបំណងពិតប្រាកដហើយចង់លាងខ្លួនមិនឲ្យជាប់ពាក់ព័ន្ធក្នុងរឿងពីម្សិលមិញនេះទេការរកនៅជួនដែលខលខូចឬជួនដែលបកបអំពើហ ংস ានេះគឺអត់មានប្របាក់រកទាំងអស់គឺមានគ្រប់ហើយបើគាត់ទៅប្រមូលរូបពីក្នុង Facebook ក៏វាមានផុសតាងរាប់ពាន់ណាហើយមនុស្សទាំងអស់នេះគឺសុទ្ធតែមនុស្សដែលគេស្គាល់ទៀតអញ្ចឹងពេលនេះខ្ញុំគិតថាជាឱកាសល្អសម្រាប់គណៈបកប្រជាជនហើយរដ្ឋាភិបាលធ្វើការលាងខ្លួនបើសិនជាខ្លួនយើងមិនមានពាក់ព័ន្ធនៅក្នុងអំពើហ ংস ាទេលោកបណ្ឌិតបាទសំណួរ2បាទទាំងលោកបណ្ឌិតហើយនឹងប្រិមិត្តដែលទូរស័ព្ទចូលនឹងសុទ្ធតែលើកឡើងថាបាតកម្មនឹងហឹង្សាម្សិលមិញនេះមើលទៅវាសុទ្ធតែជាការរៀបចំទុកចឹងណាបាទនៅក្នុងបន្ទាប់ពីហេតុការណ៍នឹងមិនថាមុនមុនអីចឹងមើលទៅថាតើតកតងនឹងស្ថានភាពនឹងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចនឹងអាចនឹងចំណេញឬក៏ខាតអីខ្លះនៅក្នុងនយោបាយផ្ទាល់ខ្លួនបាទទី1ចំនួនមួយទៀតថាតើបើសិនជាគណៈបកសង្គមជាតិគាត់មិនទាន់ចូលសភាអញ្ចឹងណាហើយឥឡូវបើគាត់ចូលហើយតើមើលទៅកាលហ្នឹងបើស្ថានភាពអញ្ចឹងមើលទៅវាអាចនឹងវាពៀបខុសគ្នារបៀបម៉េចបាទលោកមនិតបាទបាទយើងមុនដំបូងយើងនិយាយអំពីការខាតចំណេញសិនណាយើងឃើញថាបើខ្ញុំមិនភ្លេចទេមកដល់ពេលឥឡូវនេះចាប់តាំងពីពេលដែលយើងមានសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសពិសេសក្នុងចំណោមឆ្នាំ1990មកខ្ញុំឃើញថាការអនុវត្តនៅការប្រើវិធីសាស្ត្រមួយនាទីបានណាលោកមន្តភាសាយើងសល់ពេលតែមួយនាទីទៀតណានៅក្នុងវិធីសាស្ត្រនេះគេបានប្រើ5លើកមកហើយគឺលើកទី1នៅពេលដែលគេធ្វើការវាយដំទៅលើលោកឃីវសំផនឆ្នាំ91ណាហើយលើកទី2គឺឆ្នាំ1997ដែលមានបញ្ចូលក្រមមកបោកក្របបែកនៅក្នុងក្រមបាតកោហ្នឹងហើយលើកទី3គឺប្រើនៅលើទីលានប្រជាធិបតេយ្យហើយទី4គឺគេប្រើនៅមុននេះតិចគឺនៅព្រំដែនណាហើយនឹងទី5គឺចុងក្រោយពីម្សិលមិញប៉ុន្តែបើយើងមើលពីទម្រង់នៃការរៀបចំទាំងអស់ហ្នឹងវាហាក់ដូចជាមានភាពស្រដៀងគ្នារឿងនេះសត្វតែប្រាប់មុនហើយបាទអញ្ចឹងអាពាក្យថាប្រាប់មុនហើយបានរឿងនឹងព្រឹត្តិការណ៍នឹងកើតទោះបីចង់មិនចង់ក៏វាត្រូវចូលទៅក្នុងកលងមួយដែលគេអាចចោទថាវាមានអ្នកនៅពីក្រោយសម្រាប់រៀបចំហើយការរៀបចំនេះគឺគម្រោងនឹងការរៀបចំឲ្យរបៀបដែលគេធ្វើហ្នឹងគឺស្រដៀងហ្នឹងគឺបញ្ជូនមនុស្សមកក្រុមតូចហ្នឹងទៅក្នុងចំណោមមនុស្សមកក្រុមធំដើម្បីឲ្យពួកនោះបកកចលាចលឲ្យពួកហ្នឹងគឺគេបង្ហាត់ឲ្យពួកហ្នឹងចេះវាយចេះដំបើគេមិនវាយតក៏គាត់វាយគ្នាឯងបាទអរគុណបាទលោកមនិតបាទបាទលោកអ្នកនាងជាទីមេត្រីបាទកិច្ចពិភាក្សាផ្សាយផ្ទាល់ពិសេសស្ដីពីហង្សាឬសមាជិករដ្ឋសភាបានឈានចូលដល់ទីបញ្ចប់ហើយបាទខ្ញុំបាទសូមអរគុណដល់លោកមនិតមាសនីបាទដែលជាអ្នកស្រាវជ្រាវឯករាជ្យពីការអភិវឌ្ឍសង្គមបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះហើយខ្ញុំបាទសូមអរគុណដល់ប្រិមិត្តដែលបានតាមដានទស្សនាឬក៏បើកស្ដាប់នៅកិច្ចពិភាក្សានេះតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទឌុងសុខាដែលជាអ្នកសម្របសម្រួលនិងវាគ្មិនរួមទាំងសហការីនៅក្នុងបន្ទប់ផ្សាយទាំងអស់បាទសូមអរគុណនិងសូមគោរពលាបាទ